ជនីនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមធុរតនាជាយតវន្ទាមិខ្ញុំប្រកាសណាសូមលើកគងអញ្ជលីហត្ថាទាំងពីរអង្គទេរតាក្រាបនមស្ការដៅចំពោះព្រះពុទ្ធដែលជាគៈបុគ្គលរតើលោកជាតេគណីបុគ្គលរកអ្នកណាមួយឲ្យស្មើនឹងត្រង់គ្នាដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការចំពោះព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទាំង84000ដែលជាធម៌របស់ព្រះរាជទីកណេជាធម៌របស់សេចក្តីតបដល់អ្នកបដិបត្តិឲ្យសេចក្តីគោរពនិងសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការចំពោះព្រះសង្ឃទាំងពីរគណៈគឺសមាធិសង្ឃនិងអរិយសង្ឃដោយសេចក្តីគោរពអេតេនសច្ចវចេនវុធីហោពុទ្ធបតិដោយតច្ចវេចាមកកណែក៏សូមឲ្យមុខផងចំណែកឧបបាការកៃការពិន័យឧបបាផ្សេងផ្សេងដែលមកក្នុងការឬក៏មិនដល់នឹងការសូមឲ្យមកវាជាឆ្ងាយជាចាំពីឋានសន្តានរបស់អស់លោកអស់អ្នកពុទ្ធបរិស័ទញាតិញោមប្រុសស្រីដូចជាប្រពន្ធម្ចាស់គ្រប់ព្រះអង្គដែលគង់មានប្រវត្តិមាននៅក្នុងអារាមវត្តនេះអញ្ចឹងបន្តបន្តអំពីកិច្ចជាកុសលផ្សេងផ្សេងដែលតាមការចាត់ចែងរៀបចំមួយលើក៏សូមធ្វើការនមស្ការចំពោះព្រះតេជគុណគ្រូចរិកាវត្តក៏ដូចជាព្រះថេរាធេរៈគ្រប់ព្រះអង្គក៏ដូចជាប្រពន្ធម្ចាស់ដែលបានបួសមកភ្លើងដើម្បីព្រះអង្គដើម្បីជួបប្រសងផលបុណ្យជូនឲ្យជីដូនឬក៏លោកយាយលោកម្ដាយដែលបានទទួលមរណភាពតែថ្មីថ្មីហ្នឹងអញ្ចឹងនៅក្នុងនេះក៏មានការរតនានៅអង្គធម្មវិធិអាចារ្យមួយព្រះអង្គដើម្បីនឹងអ្នកសម្ដែងថ្លែងនៅព្រះធម៌ទេសនាតបស្នងឆ្លងពធាដើម្បីជាកិច្ចតបស្នងសងគុណក៏ដូចជាយកនៅកុសលផលបុណ្យនៃការឡើងពីធម្មទានគឺជូនដល់មគ្គវិញ្ញាណនៃលោកយាយឬក៏អ្នកម្ដាយដែលបានទទួលមរណភាពថ្មីថ្មីទៅនេះអញ្ចឹងអ្នកស្រីគិនឈូកអ្នកព្រមទាំងស្វាមីអ្នកព្រមទាំងបុត្រលោកជឿងរើរើនិងស្រីដើរនេះណានឹងរើនិងស្រីគិនពៀនលោកគិនពោនៅភរិយាព្រមទាំងបុត្រមានទុកភ្លៀងត្រង់ដល់អាសិកាដែលត្រូវជាម្ដាយសុនពុកដែលបានទទួលមរណភាពលើថ្មីថ្មីនេះអញ្ចឹងក្នុងថ្ងៃនេះគឺជាថ្ងៃមួយប្រកបដោយភាពសោកសង្រេងឡងឡៃចំពោះអ្នកម្ដាយចំពោះជីដូនក៏ដូចជាចំពោះញាតិដែលបានស្លាប់ទៅអញ្ចឹងហើយយ៉ាងណាមិញនេះគឺជាចិត្តបទជនគ្រប់គ្រប់គ្នាទាំងអស់អត់មានអ្នកណាម្នាក់ជៀសចេញពីការស្ដាយស្ណោះអឡោះអាល័យនោះបានឡើយអញ្ចឹងមានតែធម៌របស់ព្រះសម្មាសម្ពុទ្ធទេជាចំណែកមួយដើម្បីនឹងកាត់បន្ថយភាពស្ដាយភាពអឡោះភាពអាល័យដែលតាមត្រអនុស្សាវរីយ៍ផ្សេងផ្សេងអញ្ចឹងញាតិញោមអស់លោកអស់អ្នកពុទ្ធបរិស័ទប្រុសស្រីលោកយាយលោកតាទាំងអស់គ្នានេះហើយគឺជាដំណើរពិតនៃសត្វលោកទាំងអស់ទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីទាំងវ័យកណ្ដាលវ័យសថងនិងវ័យប្រឆាប់សុខសន្តិមាននៅសេចក្តីស្លាប់គ្រប់គ្រប់គ្នាយើងមិនអាចជៀសចេញនៅអំពីសេចក្តីស្លាប់នឹងបានទេនិយាយរួមណានឹងហើយទោះបីថាមានក្រអាក្រក់ល្អសខ្មៅទៀតពួកវែងនៅផ្លៃឬក៏ខ្មៅសនៅល្អស្អាតយ៉ាងណាក៏ដោយក៏មិនអាចគេផុតអំពីនៅសេចក្តីស្លាប់នឹងបានឡើយពីព្រោះថាសេចក្តីស្លាប់នោះគឺជាមច្ចរាជតែតែតបាក់តពាខាងយើងណាដែល ដែលអ្នកខ្លាគេចងក្រងថាស៊ីអត់ថ្មីញោមណានៅការទីទំពានៅរូបរាងកាយការទីទំពានៅអាយុជីវិតការទីទំពានៅពេលវេលានៃការនៅរបស់សត្វលោកតែងតែប្រព្រឹត្តទៅគ្រប់គ្រប់គ្នាទាំងអស់អត់មាននរណាម្នាក់ដែលជៀសចេញយ៉ាងអំពីសេចក្តីស្លាប់នៅបានទេញោមណានឹងគ្រប់គ្នាគ្រប់អង្គគ្រប់អ្នកគ្រប់ប្រុសគ្រប់ស្រីគ្រប់ជនគ្រប់ថ្នាក់ទាំងអស់ណាអញ្ចឹងយើងត្រូវតែថាហេតុដូចម្ដេចបានជាយើងទាំងអស់គ្នាមិនអាចជៀសចេញអំពីសេចក្តីស្លាប់នេះបានពីព្រោះថាយើងមាននៅខណ្ឌ5ប៉ុណ្ណាខណ្ឌ5គឺសេចក្តីទុក្ខយ៉ាងធ្ងន់ធ្ងររបស់សត្វលោកដោយព្រះអង្គទ្រង់សម្ដែងថាណាថៈខណ្ឌសមាទុក្ខៈសេចក្តីទុក្ខសេចក្តីធ្ងន់សេចក្តីលីងមិនចេះរយមិនចេះដាក់គឺខណ្ឌ5នេះមានរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណអញ្ចឹងការប្រត់ការបែកការស្លាប់នៅគឺនៅក្នុងខណ្ឌ5នេះហើយតម្រូវការនៃខណ្ឌ5យើងទាំងអស់គ្នាហ្នឹងរមែងតែងតែមាននៅភាពលំបាកណាការចិញ្ចឹមណាការផ្គត់ផ្គង់ណាការធ្វើគ្រប់យ៉ាងទាំងហូបចុកទាំងសម្អាតទាំងដុសទាំងលាងប៉ុន្តែទីបំផុតនៅតែមិននៅជាមួយយើងញាតិញោមនៅតែមិននៅជាមួយយើងនៅគឺខណ្ឌ5នៅខណ្ឌ5គឺរមែងតែងតែកើតឡើងហើយវិនិច្ឆ័យទៅវិញពីព្រោះរបស់ទាំងអស់ហ្នឹងតាក់តែងកើតឡើងដោយសង្ខារធម៌អញ្ចឹងសង្ខារធម៌បានសេចក្តីថាការកើតឡើងខាងដើមហើយគ្រប់គ្រងទៅវិញជាកណ្ដាលរមែងតែងតែបែកគ្នាទៅវិញជាខាងចុងគ្រប់គ្រប់គ្នាទាំងអស់អត់មាននរណាម្នាក់អាចជៀសចេញបានទេញោមហ្នឹងហើយហើយបើសិនជាអាចសូអាចប៉ាន់អាចប្រាប់ថាខ្ញុំដល់ពេលដល់វេលាហើយខ្ញុំសូអ្នកឯងប៉ុណ្ណេះមិនជារាយើងកុំយកខ្ញុំទៅអីទៅឲ្យខ្ញុំរស់រៀនណាជាមួយកូនណាជាមួយចៅជាមួយចៅទួតរបស់ខ្ញុំណាបើសិនជាយើងទាំងអស់គ្នាអាចសូអាចយកលុយណាទៅកុំឲ្យស្លាប់បានដឹងថាល្អប៉ុណ្ណាទេញោមណាល្អប៉ុណ្ណាទេប៉ុន្តែវាអត់មានញាតិញោមវាអត់មានណានៅវាអត់មានអាកន្លែងដើម្បីនឹងបង់រំលោះនៅជីវិតដើម្បីនឹងទៅទិញជីវិតហ្នឹងវាអត់មានកើតមកហើយក៏រមែងតែងតែពំនាំនៅសេចក្តីស្លាប់មកអញ្ចឹងគ្រប់គ្រប់គ្នាទាំងអស់ណាមិនថាចាំមិនថាក្មេងទេនេះឯងគឺជាចំណុចនៃជីវិតរបស់មនុស្សដែលផ្សារភ្ជាប់ជាមួយនឹងធម្មជាតិផ្សារភ្ជាប់ជាមួយនឹងបរមត្ថធម៌ដូចជាការកើតឡើងហើយរមែងតែងតែពំនៅសេចក្តីស្លាប់មកជាមួយអញ្ចឹងណាសហជាតិវត្ថុការកើតឡើងរមែងតែងតែស្លាប់ទៅវិញអញ្ចឹងណាប៉ុន្តែការស្លាប់នោះវាមិនទៀងវាមិនតត់វាមិនថិតវាមិនថេវាមិនចេរកាលទេមិនដឹងស្លាប់នៅភូមិឯងស្លាប់នៅភូមិគេស្លាប់នៅផ្ទះឯងស្លាប់នៅផ្ទះគេណាជួនកាលស្លាប់នៅស្រុកគេស្លាប់នៅស្រុកឯងហ្នឹងវាអត់ដឹងឬស្លាប់ហ្នឹងញោមណានឹងបើសិនជាដឹងមុននៅប្រាក់រៀបចំធ្វើប្រូក្រាមដែលខ្ញុំចិត្តស្លាប់ហើយវាងាយទេអ្វីដែលរឿងស្លាប់ហ្នឹងវាមិនប្រាប់មុនទេញោមនឹងវាអត់ប្រាប់ទេដល់អ្នកឯងប្រាប់ដឹងហើយវាងាយស្រួលទេដែលចាត់ចែងរៀបចំធ្វើនេះធ្វើនោះអញ្ចឹងហើយបានជាព្រះអង្គលោកសម្ដែងឲ្យយើងសន្សំសេចក្តីល្អឲ្យហើយដល់ព្រោះរឿងស្លាប់នោះអត់ប្រាប់យើងញោមណាដឹងហើយអត់ប្រាប់ថាស្លាប់ពេលណាពេលណាម៉ោងណាខណៈណាណានៅពេលណាវេលាណាអាយុប៉ុណ្ណេះអាយុប៉ុណ្ណោះក្មេងទៅស្លាប់ចាស់ទៅស្លាប់នោះវាអត់ប្រាប់នឹងហើយជួនកាលហ្នឹងក្មេងទៅមុនចាស់ជួនកាលហ្នឹងចាស់ក៏នៅយូរជាងក្មេងនៅវាអត់ប្រាប់ទេញោមណាហ្នឹងហើយវាអត់ប្រាប់ទេរឿងស្លាប់ហ្នឹងអញ្ចឹងបានជាឲ្យយើងយល់ពីសច្ចៈភាពពិតដែលសម្ដែងថាសច្ចៈសច្ចៈវាភាពពិតអញ្ចឹងណាវាអត់អាចជៀសចេញអំពីសេចក្តីស្លាប់នឹងបានទេញោមណាហ្នឹងហើយណាយើងម្នាក់ម្នាក់ហ្នឹងប្រឹងណាថែរក្សាណាណាគ្រប់គ្រប់គ្នាបាយទឹកនំចំណីការដេកសម្លៀកបំពាក់គ្រប់សពប្រការទាំងអស់ប៉ុន្តែទីបំផុតនៅតែមិននៅជាមួយយើងនៅតែមិននៅជាមួយយើងញាតិញោមគិតទៅណាហ្នឹងហើយម្នាក់ម្នាក់អ្នកដែលស្លាប់ទៅហ្នឹងបានអស់សេចក្តីស្រឡាញ់ចំពោះខ្លួនណាមិនតន់អស់ទេញោមហើយនៅមិនតន់អស់ទេនៅស្រុកមនុស្សហ្នឹងវាសប្បាយនៅវារីករាយជាមួយគេជាមួយឯង ប៉ុន្តែដល់ពេលស្លាប់ទៅអស់ហើយញោមណានឹងឲ្យអស់អីសบายហើយប៉ុន្តែធ្វើយ៉ាងណាក៏ដោយក៏យើងមិនអាចផុតខាំងរារាំងសេចក្តីស្លាប់នឹងបានដែរញាតិញោមនៅទោះបីដែលយើងថែរក្សាសម្អិតសម្អាងមានមាសប្រាក់កែកងបន្ទុំសូរកានគ្រឿងអលង្ការភរណៈគ្រប់សពប្រការទាំងអស់ឡានម៉ូតូទីក្លូលបណាដីស្រែចំការច្បារដំណាំផ្ទះ3 4 5ខ្នងណាខោក្បួយខោប៉ិតខោអាវយ៉ាងណាក៏ដោយគោលមិនអាចណាឲ្យយើងនៅជាមួយបានទេញោមណានឹងឲ្យប្រគួតសេចក្តីស្លាប់ទៅវាអត់ស៊ីសណោសូប៉ាន់ទេណាពេលណាពេលហ្នឹងញាតិញោមណាណាប៉ះតតប៉ះតតខ្យល់ដកចេញចូលពេលណាអស់ពេលណាពេលហ្នឹងឯងទៅហើយញោមណាអញ្ចឹងបានជាព្រះអង្គលោកសម្ដែងថាអត្តនោនាថោកោហេនាថោណាប្រោសញ្ញាណាខ្លួនជាទីពឹងខ្លួនត្រង់ចំណុចហ្នឹងឯងញាតិញោមណាយើងទៅវិញអត់មានពឹងអ្នកណាបានទេណាណាសូម្បីតែរូបរាងកាយយើងទាំងមូលដែលស្លាប់ទៅនឹងចង់ពឹងណាឲ្យទៅយកអីយកអីលេងបានហើយមានតែសេចក្តីល្អញាតិញោមដែលយើងប្រឹងប្រែងយកអំពីខណ្ឌ5ហ្នឹងណាមានរក្សាសិលក្តីចេះធ្វើទានក្តីចេះសមាធិក្តីចម្រើននៅវិបស្សនាក្តីអាហ្នឹងឯងជាចំណុចសំខាន់គោលនៃជីវិតរបស់យើងហើយណាពីព្រោះថាយើងកំពុងតែដើរតួសម្ដែងឲ្យខណ្ឌ5ញាតិញោមណាញោមខ្លះសម្ដែងធ្វើចេះទៅញោមខ្លះក៏សម្ដែងធ្វើចូលទៅណាញោមខ្លះក៏សម្ដែងធ្វើជាកសិករតាណាញោមខ្លះក៏សម្ដែងណាធ្វើជាអ្នកលក់ដូរទៅញោមខ្លះក៏សម្ដែងទៅជាអ្នកជំនួញទៅញោមខ្លះក៏សម្ដែងណាជាអ្នកធ្វើនេះធ្វើនោះគ្រប់តបការទាំងអស់នឹងឯងយើងទាំងអស់គ្នាហ្នឹងកំពុងតែសម្ដែងឲ្យល្ខោនជីវិតញាតិញោមល្ខោនជីវិតហ្នឹងហ្នឹងហើយល្ខោនជីវិតណាឲ្យយើងសម្ដែងចេះយើងសម្ដែងចុះទៅទីបំផុតនៃល្ខោនជីវិតបញ្ចប់ត្រឹមការស្លាប់ហ្នឹងញាតិញោមណាដល់ពេលស្លាប់ទៅល្ខោនបិទរោមទៅយើងមានអីទីពឹងបើយើងអត់បានប្រមូលណាញោមខ្លះតាំងពីក្មេងដល់ចាស់អត់ដែលស្គាល់បុណ្យមិនអត់ដែលស្គាល់ការធ្វើទានមិនណាគេបបួលមកវត្តអញទៅទេណាអត់ទេណាដល់ពេលឈឺពេលស្កាត់ណាយកព្រះហ្នឹងមកណាកូនណាទៅចែកព្រះឲ្យច្រើនច្រើនមកណាយកមកចងឲ្យឪណាគេថាពេលឈឺហ្នឹងយកព្រះមកចងទៅព្រះជួយទៅព្រោះតែជួបព្រះមិនដែលដឹងធម៌ព្រះមិនផងណាឲ្យតែទិញពុទ្ធោហ្នឹងភ័យទៀតណែអាកន្លែងទិញពុទ្ធោយ៉ាងងាប់ណែទៅអញ្ចឹងទៅណានឹងអត់យល់ញាតិញោមណាអត់យល់នៅពិសេសទៅទៀតណាតាអាចារ្យឲ្យទិញពុទ្ធោហ្នឹងគឺឲ្យទិញនឹករលឹកណាកុំឲ្យយើងទៅវិញទៅទេវាអត់មានអីក្នុងខ្លួនណាណាអ្នកខ្លះហ្នឹងអត់មានអីទេជួនកាលធ្វើនៅជំរុំអញ្ចឹងណាកាប់សម្រាប់មួយឆក់ប្លន់គេណាដល់ពេលចិត្តស្លាប់អញ្ចឹងទៅលោកអង្គអាចារ្យឲ្យយើងនឹងភាវនាពុទ្ធោពុទ្ធោទៅកុំឲ្យយើងស្លាប់ទៅវិញវាអត់ធម៌ណាអញ្ចឹងយើងនៅរស់នៅមានជីវិតមានតិចមានភ្នែកអញ្ចឹងយើងប្រឹងប្រែងឲ្យហើយណាស្ដាប់ធម៌ធ្វើធម៌ចម្រើនធម៌រក្សាសិលឲ្យហើយណាកុំឲ្យទុកនៅខណ្ឌ5នឹងវេទនាញោមណានឹងហើយយើងទៅវិញកុំថាយកខណ្ឌ5នឹងទៅបានណាយើងកុំថាយកខ្លួនទាំងមូលនឹងទៅបានបានទេញោមណាសូម្បីតែការចិញ្ចឹមជីវិតណាការប្រឹងប្រែងតាំងពីតូចក្រូចឆ្មាមកអ្នកខ្លះប្រឹងតែមិនឈប់ញាតិញោមហ្នឹងហើយប្រឹងតែមិនឈប់ណាដល់ពេលទីបំផុតស្លាប់ទៅស្អីគេយកទៅមិនបានញោមស្អីគេយកទៅមិនបានដែរបាក់ចាំតែគ្រឿងក្រៅទេញាតិញោមត្រឹមតែបញ្ចខណ្ឌទាំងមូលរបស់យើងហ្នឹងដៃជើងភ្នែកតិចច្រមុះរបស់យើងគ្រប់គ្នាហ្នឹងណាស្លាប់ទៅតែយកទៅអត់ណាដុតតិចទីវីពួកអស់ញាតិញោមកុំច្រឡំហើយកូនហើយណាហ្នឹងហើយម៉ែទៅទិញនេះរួចណា014ពេលម៉ែស្លាប់ទៅដាក់ឲ្យម៉ែផងណាកូនកុំសង្ឃឹមញោមហើយណាគេមិនដាក់ទៅឲ្យទេដាក់ទៅឲ្យមិនដឹងដាក់តាមណាដែរអញ្ចឹងមានតែធ្វើបុណ្យសង្ឃកុសលទេណាខ្លួនឯងម្នាក់ម្នាក់ហ្នឹងមានណាជួយអ្នកណាទេញោមណាអញ្ចឹងមានតែយើងនឹងសន្សំគ្រប់គ្រប់គ្នាទាំងអស់នេះហើយគឺជាភាពសច្ចៈពិតនៃដំណើរនៃជីវិតរបស់យើងអញ្ចឹងដំណើរជីវិតដូចជាព្រះអាទិត្យដូចជាព្រះច័ន្ទអញ្ចឹងរះហើយរមែងតែលិចទៅវិញកើតហើយរមែងស្លាប់ទៅវិញណាគ្រប់គ្រប់គ្នាទាំងអស់អត់មានអ្នកណាម្នាក់ជះចេញបានទេកុំថាអញក្មេងមិនចេះស្លាប់ទេ ណាអញល្អមិនចេះឈឺទេអញនឹងប្រពៃមិនចេះកើតទុកអីក្ទេអញនឹងមិនចេះប្រត់ប្រាស់អីទេណាដល់ទៅពេលហ្នឹងញាតិញោមប្រយ័ត្នចូលប្រមាទទៅចូលស្វឹងណាណាអញ្ចឹងបានជាព្រះអង្គលោកណាសំដែងនៅឋានៈ5យ៉ាងប្រោបចំពោះណាភិក្ខុនិងឧបាសកឧបាសិកានៅឋានៈ5យ៉ាងហ្នឹងដើម្បីជាប្រយោជន៍នៅក្នុងការរស់នៅកុំឲ្យយើងប្រមាទធ្វើប្រហែសស្វឹងនៅក្នុងជីវិតរបស់យើងទី1ព្រះអង្គលោកឲ្យយើងនឹងពិចារណាដល់ការចាស់ទី2ហ្នឹងព្រះអង្គលោកឲ្យយើងពិចារណាដល់ឈឺទី3ហ្នឹងព្រះអង្គលោកឲ្យយើងពិចារណាដល់សេចក្តីស្លាប់ទី4ហ្នឹងលោកឲ្យយើងពិចារណាដល់សេចក្តីប្រត់ប្រាស់ទី5ហ្នឹងឲ្យយើងពិចារណានៅកម្មទី1ហ្នឹងណាជារៀបធម្មោមហិចរងអនតីតោអាត្មាអញមានសេចក្តីចាស់ជារាជាធម្មតាមិនអាចជិះផុតអំពីសេចក្តីចាស់ជារានេះបានឡើយហើយទី2ព្រះអង្គលោកឲ្យយើងពិចារណាថាអាត្មាអញតែងតែមានភាពឈឺស្កាត់នេះជាធម្មតាមិនអាចចម្លងសេចក្តីឈឺចាប់នេះបានឡើយទី3ណាមរណៈធម្មោនេះមរណៈអនតីតោបងឲ្យយើងពិចារណានៅសេចក្តីស្លាប់ថាអាត្មាអញមិនអាចជៀសចេញអំពីសេចក្តីស្លាប់នេះបានឡើយណាទី4កម្មសកលទី4សព្វេមេពយេហិមនីបេហិអាត្មាអញតែងតែមានសេចក្តីប្រត់ប្រាស់និរះចាករបស់ជាទីស្រឡាញ់ជាទីកប់ចិត្តណារបស់សង្ខារមានវិញ្ញាណក្តីឥតវិញ្ញាណក្តីជាទីកប់ចិត្តជាទីពេញចិត្តទៅគ្រប់គ្រប់គ្នាកម្មសកម្មហិកម្មទាយាតោកម្មយោនីកម្មពុទ្ធកម្មបរិតរណោយ៉ាងកម្មអាត្មាមានកម្មជាកំណើតអាត្មាមានកម្មជាពូជពងអាត្មាមានកម្មជាមរតកអាត្មាមានកម្មណាជាកំណើតធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អញ្ចឹងទី1ញាតិញោមត្រូវគិតថាម៉េចបានជាព្រះអង្គលោកឲ្យយើងពិចារណាអំពីការចាស់ជរាពីព្រោះយើងទាំងអស់គ្នាហ្នឹងញាតិញោមកាលណាបើយើងមិនបានពិចារណាទេយើងស្វឹងណាស្វឹងណាណាមិនបានដាក់ដល់គ្រឿងស្វឹងទេអ្នកខ្លះស្វឹងនៅក្នុងរូបរាងកាយថាអញមិនចេះឈឺមិនចេះចាស់ទេណាប្រព្រឹត្តទៅកុំខ្វល់ខ្វាយបានលុយបានកាក់មកកុំគិតណាដាក់ទៅសบายទៅរីករាយទៅខុសក៏ដោយណាត្រូវក៏ដោយឲ្យតែសบายនៅក្នុងជីវិតហ្នឹងណាដល់ពេលហ្នឹងយើងកើតនៅសេចក្តីស្វឹងអ្នកខ្លះថាអញមិនចេះឈឺទេអញចេះចាស់ទេជីវិតអញគ្រប់គ្រប់គ្នាកើតមកវាល្អអញ្ចឹងដល់ពេលមនុស្សយើងកើតនៅសេចក្តីប្រមាទស្វឹងអញ្ចឹងអត់ចេះធ្វើបុណ្យចេះធ្វើទានទេញាតិញោមអត់ចេះធ្វើបុណ្យធ្វើទានទេគិតតែសប្បាយគិតតែរីករាយនៅក្នុងជីវិតដែលកំពុងតែស្វឹងហ្នឹងអញ្ចឹងបានព្រះអង្គលោកឲ្យយើងនឹងពិចារណាដល់សេចក្តីចាស់ហ្នឹងណាដល់ពេលយើងពិចារណាដល់សេចក្តីចាស់យើងគិតថាអាត្មាអញហ្នឹងមិនអាចគិតអំពីសេចក្តីចាស់បានឡើយអញ្ចឹងយើងចេះហើយយើងប្រមូលយើងធ្វើនៅក្នុងបឋមអ្វីក្តីណាប្រឆឹមអ្វីក្តីមជ្ឈិមអ្វីក្តីយើងប្រឹងប្រែងយើងប្រមូលយើងធ្វើកុំឲ្យវាឆ្កាំឆ្គងអញ្ចឹងយើងលេងស្វឹងហើយនៅក្នុងជីវិតរបស់យើងអញ្ចឹងយើងម្នាក់ម្នាក់ហ្នឹងស្វឹងញោមណានឹងហើយស្វឹងអ្នកខ្លះស្វឹងមែនទេជួនកាលគេបបួលមកវត្តថាឯងវាក្មេងពេកទៅវត្តមិនកើតទេធ្វើបុណ្យមិនកើតទេគេខ្មេះតេះដៀលអត់ទេញោមណារឿងស្លាប់អត់ចាំចាស់អត់ចាំក្មេងទេណានឹងហើយមានឱកាសយើងធ្វើឲ្យហើយក៏បានលុយបានកាក់មកគិតតែស្វឹងគិតតែដាក់គិតតែនេះណាយូរទៅឆ្លោះគ្នាយូរទៅជេរបចោគ្នារកសេចក្តីល្អមិនឃើញដល់ទៅពេលស្លាប់ទៅមានអីជាទីពឹងញោមហ្នឹងហើយវាអត់មានទេណាហ្នឹងហើយអញ្ចឹងប្រឹងឲ្យហើយហើយទី2លោកឲ្យយើងពិចារណាដល់សេចក្តីឈឺអញ្ចឹងអ្នកខ្លះហ្នឹងអត់បានបែងចែកនៅថវិកាដែលប្រឹងប្រែងមកបានទេណាហ្នឹងហើយគិតតែចាយគិតតែសบายគិតតែភ្លើតភ្លើដល់ទៅពេលខ្លួនឯងហ្នឹងថាវាមន់ណាស់វារឹងមន់ណាស់អញ្ចឹងរឿងឈឺរឿងកើតទុកហ្នឹងវាមិនកើតលើដើមឈើទេញោមណាហ្នឹងហើយមនុស្សម្នាក់ម្នាក់ណាពវៀនដុកខ្នែងភ្នែកក្រហមតិចហឹងអំបៅអំបែកណាគ្រប់សពប្រការទាំងអស់អត់ដែលទៅកើតនៅលើដើមចន្ទរីដើមស្វាយដើមចេកដើមអីទេវាកើតទៅលើមនុស្សយើងព្រោះណាកើតទៅលើមនុស្សយើងទេណាហ្នឹងហើយទុកគុំតោចោលបង្កើតអសត់ល្អកើតកើតអំពីរោគណាដំណេកកើតអំពីងុយងោកមនុស្សក្នុងលោកកើតអំពីកម្មអញ្ចឹងយើងដឹងហើយញាតិញោមណាអញ្ចឹងរោគទាំងឡាយដែលគេផលិតអសត់កើតដោយសារយើងមានរោគអញ្ចឹងយ៉ាងណាមិញមនុស្សម្នាក់ម្នាក់ហ្នឹងអត់មាននរណាម្នាក់ជៀសចេញអំពីរោគបានទេ ណាពីព្រោះសុទ្ធតាំងតែជាចម្រោនៃរោគហើយផ្ដាសាយវិលមុខហៀសបោណាឈឺចាប់ក្តៅគ្រុនរងាក៏ដោយគឺកើតមកទៅលើមនុស្សនឹងឯងអញ្ចឹងយើងកុំស្វឹងទៅរវល់ណាស់អញវាល្អណាស់ណាហ្នឹងហើយសុខភាពណាកុំទៅខ្វល់ដល់បានលុយបានកាក់មកវាគិតថាសប្បាយទៅរីករាយទៅណាវាមិនចេះឈឺទេដល់តែពេលឈឺញាតិញោមដឹងហើយណាជួនកាលទៅខ្ចីគេទៅបល់គេរហូតដល់ឲ្យយើងអាចបានទុកថវិកាហ្នឹងយើងអាចបានគិតអំពីដំណើរនៃជីវិតយើងណាធ្វើឲ្យសេដ្ឋកិច្ចយើងវាចុះវាអន់វាខ្សោយហ្នឹងទៅជួនកាលដល់ពេលឈឺហ្នឹងទៅបល់ទៅខ្ចីគេតែខ្ចីគេវាមានកតុយញោមណាវាមានការដល់ពេលយើងរកមកយើងចេះទុកដាក់ហ្នឹងទៅណាប៉ុណ្ណេះទុកបរិភោគប៉ុណ្ណេះទុកធ្វើបុណ្យប៉ុណ្ណេះទុកសម្រាប់សុខភាពអីហ្នឹងណាប្រទេសគេគេសម្រាប់បងវិភាគទានសម្រាប់ដុកទ័រប្រចាំតកូលគេអញ្ចឹងណាមកអញ្ចឹងក្នុងរយៈពេល1ឆ្នាំសម្រាប់ដុកទ័រប្រចាំគ្រួសារគេប្រមាណដល់ពេលយើងបើសិនជាកើតមកនៅស្រុកខ្មែរអញ្ចឹងយើងអត់មានដុកទ័រប្រចាំជីវិតទេយើងក៏ណាបែងចែកអញ្ចឹងទៅណាប៉ុណ្ណេះសម្រាប់ខ្លួនប្រានប៉ុណ្ណេះសម្រាប់ការបរិភោគអីហ្នឹងណាអានឹងឯងគឺជាសេដ្ឋកិច្ចរបស់ពុទ្ធញាតិញោមកាលណាយើងពិចារណាឃើញគឺមិនចេះអត់ទេញាតិញោមណាទាំងសេចក្តីល្អទាំងការរស់នៅណាទាំងការបែងចែកសម្រាប់ប្រើប្រាស់កាលណាបើយើងស្វឹងនៅក្នុងការមិនមានរោគហើយយើងអត់ខ្វល់ខ្វាយទេចំណុចហ្នឹងញាតិញោមយើងអត់ខ្វល់ខ្វាយទេណានឹងអត់មានបានគិតគូរអីទេគិតទៅសប្បាយគិតទៅរីករាយហើយណាដល់ទៅពេលក្រឹបចូលមកបានទៅខ្ចីទៅបល់គេជួនកាលអស់ដីអស់ស្រែអស់ចំការអស់ច្បារដំណាំអញ្ចឹងណាអាហ្នឹងគឺជាចំណុចមួយយើងពិចារណាហើយទី3ណែព្រះអង្គលោកឲ្យយើងពិចារណាដល់សេចក្តីស្លាប់វាឆ្ងល់ណាស់ព្រះអង្គហេតុម៉េចមកទៅពិចារណារឿងបារឿងក្រៅអូខេរឿងស្លាប់អីសុកសុកឲ្យទៅពិចារណារឿងសេចក្តីស្លាប់ភ័យហ្នឹងស្លាប់ឬទៅគេណាងាប់ស្រួលហ្នឹងហែខ្មោចកាត់មុខផ្ទះនិយាយខ្លះបាយទឹកតង្កណាព្រោះខ្លែងងាប់ប៉ុន្តែសេចក្តីងាប់ហ្នឹងមិននៅឯណាឆ្ងាយញោមហើយនៅជាមួយគាត់ហ្នឹងណា80 90អីគេហែខ្មោចកាត់មុខផ្ទះយីណាតិចខ្មោចមកយកឯងទៅណាណាយកកមកកំប៉ុងពីកំប៉ុងពីជីទៅសេចក្តីស្លាប់នឹងកំនៅប៉ុន្តែសភាពពិតសេចក្តីស្លាប់នឹងនៅជាមួយយើងនេះញោមអើយណាកុំណានៅឯនេះនៅនោះនៅអាមេរិកកាំងនៅថៃណានៅដងថ្នោតបែបបាត់ដបងនោះមានទេអត់ទេញោមណាយើងនៅកន្លែងណាសេចក្តីស្លាប់នៅជាមួយយើងគ្រប់ដង្ហើមចេញចូលទាំងអស់អញ្ចឹងបានជាព្រះអង្គលោកឲ្យយើងពិចារណាដល់សេចក្តីស្លាប់ពីព្រោះសេចក្តីស្លាប់នឹងគឺជាបតតមួយដ៏ល្អជាពាក្យមួយដ៏ប្រសើរសម្រាប់យើងណាកាលណាបើយើងយល់អំពីសេចក្តីស្លាប់យើងយល់អំពីសេចក្តីកើតយើងយល់អំពីការស្លាប់មនុស្សយើងខ្លាចហើយមិនប្រមាទទេញាតិញោមមិនប្រមាទទេរមែងតែតែធ្វើបុណ្យធ្វើកុសលហើយណាធ្វើបុណ្យធ្វើកុសលហើយអញ្ចឹងបានជាព្រះអង្គឲ្យយើងពិចារណាដល់សេចក្តីស្លាប់ហ្នឹងញាតិញោមណាអញ្ចឹងកាលណាបើមនុស្សយើងពិចារណាដល់សេចក្តីស្លាប់មនុស្សយើងរមែងតែតែមានសេចក្តីប្រុងប្រយ័ត្នណាប្រឆាអំពីការធ្វើប្រហែសសេចក្តីប្រមាទគ្រប់សពប្រការទាំងអស់ឲ្យយើងនោះស្វែងរកនៅសេចក្តីចម្រើនដាក់នៅក្នុងខ្លួនដាក់នៅក្នុងបញ្ញខណ្ឌដាក់នៅក្នុងណាជីវិតរបស់យើងហ្នឹងដែលជាដំណើរផ្លូវឆ្ងាយដ៏វែងដល់បន្លាយតទៅមុខទៀតអញ្ចឹងការដែលយើងកំពុងតែស្នាក់នៅអាស្រ័យនៅនឹងយើងសិតតែខ្ចីគេនេះញាតិញោមណាហ្នឹងហើយខ្ចីគេមកទេប្រហែលជា70 80ឆ្នាំហ្នឹងវាទៅវិញបាត់ហើយណាមានណារស់ដល់2 300ឆ្នាំទេញាតិញោមណាហ្នឹងហើយរស់តែ100ឆ្នាំជាងហ្នឹងគេចុះឯកតកម្មហើយប៉ុន្តែធ្វើអីលេងកើតហើយ100ឆ្នាំជាងហ្នឹងញោមណាហ្នឹងហើយនៅតែលើកតេលទេបតាមសរោមចាក់ទៅឆ្នាំទេណាហ្នឹងហើយចាំតែថ្ងៃបាសតៈបាសតៈចេញចូលពេលណាពេលហ្នឹងទៅហើយញោមណានេះហើយគឺជារឿងពិតរឿងធម្មជាតិរឿងជីវិតរឿងជីវតន្ត្រីរបស់មនុស្សយើងណាដូចជាក្នុងថ្ងៃនេះអញ្ចឹងណានឹងអ្នកម្ដាយឬក៏លោកយាយហ្នឹងបានគាត់ចង់ទៅចោលយើងណាប៉ុន្តែมันអាចជៀសចេញបានទេញាតិញោមហើយណាទោះបីយកទៅចាក់ច្រវាក់ដាក់ក្នុងផែដាក់នៅក្នុងកំពែងនៅក្នុងរូងយ៉ាងណាឲ្យជៀសចេញអំពីសេចក្តីស្លាប់ថាកុំឲ្យទៅដល់ហ្នឹងมันមានទេញោមណាសំបីតាអាមេរិកកាំងប្រាំងណាគ្រប់សពដែលចេះធ្វើអាប៉ូឡូហោះហើរណាអាចរាប់ម៉ឺនរាប់លានគីឡូម៉ែត្រណាប៉ុន្តែมันអាចរកអាពីពិធីដើម្បីមិនឲ្យមនុស្សយើងស្លាប់ហ្នឹងវាអត់មានញាតិញោមណាអញ្ចឹងឲ្យយើងនឹងពិចារណាដល់សេចក្តីស្លាប់ថាអាត្មានឹងមានសេចក្តីស្លាប់ជាធម្មតាអញ្ចឹងកាលណាឲ្យយើងពិចារណាដល់ហើយយើងរមែងតែងតែជះចេញ អំពីសេចក្តីប្រមាទសេចក្តីធ្វេសប្រហែសនៅក្នុងការសន្សំកុសលផ្សេងផ្សេងមានកុសលថ្នាក់សិលក្តីកុសលថ្នាក់ទានក្តីកុសលថ្នាក់ភាវនាក្តីកុសលថ្នាក់ចម្រើននៅវិបស្សនាក្តីអានឹងឯងជាចំណែកមួយជាអំណោយមួយសម្រាប់ជីវិតដ៏វែងឆ្ងាយរបស់យើងហើយណាដូចជាណារូបរាងកាយគឺជាខ្ទមសំណាក់ទេណាណាជីវិតគឺជាដំណើរផ្លូវឆ្ងាយឯរូបរាងកាយគ្រាន់តែខ្ទមសំណាក់ទេញោមណាมันបានប្រមាណទេក៏ទៅវិញហើយអញ្ចឹងយើងពិចារណាទៅណាកុំណែញាតិញោមថៃតិចឈុនហើយណាពិចារណាទៅតិចសេចក្តីស្លាប់នឹងមកនៅជាមួយហ្នឹងណាកំភៃញោមណាកំភៃណាណាបើសិនជាពិចារណាបានគិតបានដូចគ្នាអាត្មាគិតយកផ្ទះថ្មអីបានដូចគ្នាញោមណាហ្នឹងហើយគិតធ្វើនេះធ្វើនោះកុំឲ្យកសាងបាក់រែងផ្ទះលុយញាតិញោមបានគិតថោកើតសាលាវាកើតសាលាហើយអញ្ចឹងកុំភ័យញោមណាណែឲ្យខ្ញុំកណាគិតសេចក្តីស្លាប់ទីសេចក្តីស្លាប់មកជាមួយហ្នឹងមិនទេសេចក្តីស្លាប់នឹងវានៅក្នុងខ្លួនយើងក៏ដោយណាមិនមែននៅឆ្ងាយទេណាអញ្ចឹងយើងពិចារណាទៅអានឹងឯងគឺជាពំនោលមួយឲ្យយើងនឹងគិតឃើញអញប្រកាសជាស្លាប់អញប្រកាសជាស្លាប់ដល់ពេលយើងប្រកាសជាស្លាប់យើងដឹងថាដំណើរអញមិនយូរទេអញ្ចឹងយើងនឹងរមែងតែងតែសន្សំកុសលហ្នឹងចេះធ្វើបុណ្យធ្វើទានចាស់ចាស់ហើយមិនកើតការតែព្រលឹមឡើងណាបើកតែភ្នែកឡើងលេងទេសនាតាំងពីព្រឹកដល់ល្ងាចណាជេរហើយណាយាយមិនប្រឹងជេរម៉េះជេរហើយដូចកូនហើយចិត្តស្លាប់ហើយកុំប្រឹងយាយណាទៅវិញធ្លាក់នរកណាក្រោតហ្នឹងទោសៈហ្នឹងណាហ្នឹងហើយណាមានមករក្សាសិលលេងទៅចម្រើនទៅពាក្យផ្អែមល្ហែមទៅណាណាជាទម្លាប់របស់មនុស្សអញ្ចឹងកុំព្រលឹមឡើងលេងទេសនាមរាវមរាវរហូតដល់ល្ងាចណាជួនកាលអញ្ចឹងញាតិញោមណាទៅសួរគាត់មិនប្រឹងមិនយាយប្រឹងហើយទៅដូចកូនហើយបន្តិចទៀតលេងបានជេរហើយណែទៅអញ្ចឹងទៅណាហ្នឹងហើយកុំប្រឹងញោមណាធ្លាក់នរកណាសេចក្តីក្រោធហ្នឹងណាហ្នឹងហើយសេចក្តីក្រោធរមៀងរមែងកើតទៅលើបុគ្គលណាបំផ្លាញបុគ្គលនោះហើយណាក្តៅញោមក្តៅណាហ្នឹងហើយក្តៅមែនទេណាសេចក្តីក្រោធហ្នឹងលោកថាក្តៅអត់ភ្លើងអាសេចក្តីក្រោធហ្នឹងក្តៅអត់ភ្លើងទេញោមអត់មានភ្លើងអីទេប៉ុន្តែក្តៅហ្មងខឹងតែណាមួយមុខដូចយួរចង់បាញ់អញ្ចឹងញោមណាហ្នឹងហើយមុខកញើកញើណាមិនស្រួលចិត្តទេអង្គុយទីនេះមិនកើតអង្គុយទីនោះមិនកើតណាសេចក្តីក្រោធហ្នឹងញោមណាណាគឺជាភ្លើងដែលបំផ្លាញដល់មនុស្សយើងអញ្ចឹងដូចព្រះអង្គនោះសម្ដែងថាណាណាដែកដែលកើតច្រេះដែកច្រេះដែលកើតដែកណារមែងតែបំផ្លាញដែកនោះអញ្ចឹងសេចក្តីក្រោធកើតឡើងចំពោះបុគ្គលណារមែងតែបំផ្លាញបុគ្គលនោះណាជាបំខានទេណាតែក្តៅខ្លាំងពេកបើមិនចេញដបងមិនចេញក្រាត់ទេទេមិនចេញណានេះទេបែបជាបាក់នេះណាដល់ពេលអញ្ចឹងទៅទៅជារឿងមួយអស់ដីអស់ស្រែដោយសេចក្តីក្រោធហ្នឹងក៏មានដែរអញ្ចឹងណាញោមណាហ្នឹងហើយហើយមួយទៀតព្រះអង្គលោកឲ្យយើងនឹងពិចារណាដល់សេចក្តីប្រត់ប្រាស់ណាតាពេមេពយេហៈមនីពេហៈអាត្មាអញតែងតែមានសេចក្តីប្រត់ប្រាស់ជាធម្មតាអញ្ចឹងអ្នកខ្លះប្រត់កូនអ្នកប្រាស់ប្រត់ម្ដាយអ្នកខ្លះប្រត់ជីដូនអ្នកខ្លះប្រត់ក្មួយអញ្ចឹងទៅអញ្ចឹងគ្រប់គ្នាទាំងអស់ញោមណាអត់មានណាម្នាក់អត់ប្រត់ទេណាអញ្ចឹងបានថាប្រត់របស់ជាទីស្រឡាញ់របស់ជាទីកប់ចិត្តណាដូចជាម្ដាយរបស់យើងអញ្ចឹងជីដូនរបស់យើងសិតជារបស់កប់ចិត្តតាណាប៉ុន្តែសេចក្តីប្រត់ប្រាស់ហ្នឹងមិនមែនមានតែយើងទេណាញោមណាហ្នឹងហើយគ្រប់គ្នាទាំងអស់យើងពិចារណាទៅណាទោះបីតែយើងធ្ងន់ដល់អនុស្សាវរីយ៍ក៏ដោយការចងចាំក៏ដោយណាគ្រប់សពប្រការទាំងអស់ក៏ដោយប៉ុន្តែយើងត្រូវគិតថានេះឯងគឺជាការប្រត់ប្រាស់ហើយការប្រត់ប្រាស់នេះសោតមិនមែនមានតែក្នុងជាតិដឹងទេញាតិញោមត្រូវគិតណាណែកុំថាអើទៅធ្វើបន់ដាក់បន់អីឬតែគេឲ្យពោលថាកុំឲ្យជាតិក្រោយនឹងវាប្រត់ប្រាស់ទៅទៀតអត់មានទេញោមណាហ្នឹងហើយនឹងគ្រាន់តែលួងចិត្តទេសភាពពិតកើតមកក្នុងលោកហ្នឹងគឺប្រត់ប្រាស់អញ្ចឹងណាគឺជាទម្លាប់របស់ធម្មជាតិគឺជាទម្លាប់របស់សង្ខារធម៌ក៏ដោយណាអត់មានអ្នកណាម្នាក់គេចផុតទេញាតិញោមដើរសួរទៅណាមកផ្ទះមកផ្ទះជួនកាល4 5 6នាក់ណាហ្នឹងហើយសួរទៅដូចជានាងម្នាក់កូនស្លាប់ហ្នឹងហើយដើររណាដើររឆ្នាំដើម្បីព្យាបាលកូន3កូនរហូតដល់រលួយអញ្ចឹងព្រះសម្មាសម្ពុទ្ធណាណាអ្នកខ្លះក៏ប្រាប់ថាអ្នកឯងទៅរកព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធជួយលោកជួយមែនណាជួយដល់យុទ្ធសាស្ត្រនៃធម៌ញាតិញោមហ្នឹងហើយបើធម៌ហ្នឹងខ្លាំងមែនទេញាតិញោមនឹងខ្លាំងណាស់ធ្វើឲ្យមនុស្សយើងហ្នឹង វាមានស្មារតីឡើងហើយភ្ញាក់រលឹកបានទៅទៀតណានាងនឹងយកទៅពោហើយចូលដល់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធថានាងឯងហ្នឹងឬក៏អ្នកឯងហ្នឹងនាងដើរទៅរកផ្ទះអ្នកណាម្នាក់ដែលមានក្របធុញជាតិហើយយកមកឲ្យខ្ញុំហើយផ្ទះហ្នឹងអត់មានអ្នកស្លាប់ណាញាតិញោមឲ្យនាងនឹងដើរពីចុងភូមិដល់ដើមភូមិណាពីកដាលភូមិដល់ប្រឆិតភូមិណាពីភូមិមួយដល់ភូមិមួយដើរសួរផ្ទះណាក៏មានអ្នកស្លាប់ផ្ទះណាក៏មានអ្នកស្លាប់ផ្ទះណាក៏មានអ្នកស្លាប់មិនដឹងទៅរកអ្នកណានាងភ្ញាក់ស្មារតីថាអូណណាផ្ទះអ្នកណាក៏មានការប្រត់ប្រាស់អញ្ចឹងតែអត់មានអ្នកណាម្នាក់អត់មានណាប្រត់ប្រាស់ទេគ្រប់តែផ្ទះទាំងអស់អ្នកនេះប្រត់នេះអ្នកនេះប្រត់នោះអញ្ចឹងគ្រប់គ្រប់គ្នាទាំងអស់អត់មានអ្នកណាជៀសចេញបានទេអញ្ចឹងនាងមានស្មារតីយល់ដឹងអំពីសង្ខារធម៌ការកើតឡើងហើយរមែងបែកធ្លាយទៅវិញជាធម្មតាអញ្ចឹងណាគ្រប់គ្រប់គ្នាអញ្ចឹងអត់មានអ្នកណាម្នាក់ជៀសចេញបានទេញាតិញោមមើលដូចនាងបណ្ណាចាធេរីញាតិញោមគិតមើលណានាងណាដល់ពេលប៉ត់ប្រាស់ខ្លាំងពេកទៅទៅជាមនុស្សវិលចរិតញាតិញោមវិលចរិតណារកគិតអីអត់ឃើញទេរហូតដល់ឈួតប្តីក៏ស្លាប់កូនក៏ស្លាប់ប្រពន្ធណាប្តីក៏ស្លាប់កូនក៏ស្លាប់ម្ដាយក៏ស្លាប់បងក៏ស្លាប់ផ្ទះក៏ឆេះអស់ប្តីក៏ស្លាប់ដល់ពេលអញ្ចឹងញាតិញោមកើតទៅជាវិកលចរិតណាដល់តាបានយល់អំពីសច្ចភាពពិតប្រាកដហ្នឹងហើយដល់ពេលអត់បានយល់អំពីសច្ចភាពពិតប្រាកដអញ្ចឹងទៅក៏ធ្វើឲ្យនាងវិលវិកលចរិតដើរហៅថានេះប្តីខ្ញុំនេះកូនខ្ញុំអញ្ចឹងណាណាដល់ពេលអញ្ចឹងរហូតទៅដល់ព្រះសម្មាសម្ពុទ្ធណាចូលទៅអញ្ចឹងព្រះសម្មាសម្ពុទ្ធបងលោករកព្រះធម៌ហ្នឹងឯងហ្នឹងហើយដាក់ឲ្យនាងមានស្មារតីអញ្ចឹងទៅទីបំផុតនាងក៏ភ្ញាក់រលឹកញាតិញោមឲ្យយល់ដឹងថាអូណណាសង្ខារធម៌ទាំងឡាយកើតមកហើយរមែងតែងតែបែកធ្លាយរលត់ទៅវិញជាធម្មតាគ្រប់គ្រប់គ្នាទាំងអស់អត់មានអ្នកណាម្នាក់ជៀសចេញបានទេណាទីបំផុតបងលោកសម្ដែងពគាថាថាកាលណាបើបុគ្គលទាំងឡាយឯណានីមួយរស់នៅហើយ100ឆ្នាំមិនយល់អំពីការកើតនិងការស្លាប់ណាមិនស្មើនឹងអ្នកដែលរស់នៅ1ម៉ោងឬក៏1នាទីយល់អំពីការកើតនិងការស្លាប់នោះទេអញ្ចឹងទីបំផុតនាងបណ្ណាចាធេរីក៏បានសម្រេចមគ្គផលទៅហ្នឹងញាតិញោមណាមើលសតព្រះធម៌គឺសំខាន់ណាស់ញាតិញោមអញ្ចឹងយើងចូលនៅមលុបធម៌ឲ្យបានច្រើនណានឹងហើយកុំឲ្យជៀសចេញអំពីមលុបធម៌សំខាន់នឹងគឺកាយកម្មដែលយើងប្រព្រឹត្តទៅក្នុងវិជ័យសុចរិតណាមโนសុចរិតនិងណាកាយសុចរិតអីជាដើមប្រព្រឹត្តទៅនៅក្នុងកុសលធម៌កុសលកម្មដែលជាចំណែកមួយនៃសេចក្តីល្អយើងប្រឹងប្រែងទៅនឹងឯងធម៌ញាតិញោមណានឹងឯងការមិនសម្លាប់ការមិនលួចការមិនឆក់ការមិនប្លន់ការមិនធ្វើអំពើបានគ្រប់សពប្រការណាហើយក៏ធ្វើឲ្យចិត្តរបស់យើងនឹងអាចរក្សាសិលចម្រើនមេត្តាភាវនាអីគ្រប់សពប្រការទាំងអស់អាចនឹងប្រព្រឹត្តទៅបានញាតិញោមណានេះហើយសំខាន់មែនទែនមួយទៀតយើងត្រូវពិចារណានៅកម្មចុងក្រោយថាកម្មតោនិកម្មទាយតោកម្មយោនិកម្មពុទ្ធកម្មបដិសរណោយ៉ាងកម្មង្គ្រីសាមិអាត្មាអញធ្វើកម្មណាជាមរតកអាត្មាអញធ្វើកម្មណាជាផៅពងអាត្មាអញធ្វើកម្មណារមែងតែងជាកំណើតរបស់អាត្មាអញអញ្ចឹងយើងធ្វើកម្មល្អរមែងបានល្អធ្វើកម្មអាក្រក់រមែងបានកម្មអាក្រក់ជួនកាលអ្នកខ្លះកើតមកហើយអង្គុយគេស្អប់គេខ្ពើមអាហ្នឹងជួនកាលវាកម្មពីមុនមកញាតិញោមណាហ្នឹងហើយយើងមានកម្មជាកំណើតយើងមានកម្មជាផៅពងអញ្ចឹងយើងកើតមកហ្នឹងសុទ្ធសឹងតែយើងជាមរតកជាអ្នកទទួលនៅកម្មហ្នឹងហើយអ្នកខ្លះអាយុវែងអ្នកខ្លះអាយុខ្លីអ្នកខ្លះរស់នៅបានយូរអាហ្នឹងក៏ប្រព្រឹត្តទៅដោយកម្មហ្នឹងក៏សឹងតែមានដែរញាតិញោមណាហ្នឹងហើយអញ្ចឹងយើងត្រូវពិចារណានៅអភិនហបច្ចវេកណៈទាំង5ហ្នឹងជាចំណែកមួយញាតិញោមណាហ្នឹងហើយជាចំណែកមួយទី1ពិចារណាដល់សេចក្តីចាស់ណាកុំឲ្យយើងស្វឹងនៅក្នុងរូបរាងកាយរបស់យើងហើយទី2ហ្នឹងកុំឲ្យយើងស្វឹងនៅក្នុងការមានរោគណាទី3ហ្នឹងកុំឲ្យយើងស្វឹងនៅក្នុងតកូលថាតកូលអញមិនដែលស្លាប់ទេណាតកូលអញស្លាប់តែ70 80ឆ្នាំទេហើយទី2ហ្នឹងកុំឲ្យយើងស្វឹងនៅក្នុងការចង់បានរបស់មិនចេះស្កប់ស្កល់ឲ្យយើងកាត់បន្ថយនៅសេចក្តីលោភហើយមួយទៀតហ្នឹងឲ្យយើងយល់អំពីដំណើរនៅក្នុងការរស់នៅថាម៉េចបានគេចេះតែស្អប់អញមិនក៏គេចេះចូលចិត្តអញអាហ្នឹងយើងយល់អំពីដំណើរនៃកម្មជាពូជពងជាមរតករបស់យើងហ្នឹងទៅក៏យើងកាត់បន្ថយនៅដំណើរនៃជីវិតនៅក្នុងការប្រព្រឹត្តនៅក្នុងអំពើជាអកុសលផ្សេងៗញោមណាហ្នឹងហើយនេះគ្រាន់តែលើកមកគ្រាន់តែដាស់នៅសតិស្មារតីតាមបច្ចញ្ញៈនៅក្នុងការត្រេកអររីករាយព្រោះថាជីវិតរបស់យើងដំណើររបស់យើងគ្រប់គ្រប់គ្នានឹងដូចព្រះសូរិយាអញ្ចឹងញាតិញោមណាហ្នឹងហើយសូរិយារេះរេទៅទិសលិចចុះទៀបតិចតិចតាមលំដាប់ដូចរូបសត្វលោកកើតតែងស្លាប់ មិនយូរមិនឆាប់ឥតគង់នៅពេលវេលាឥតរងចាំយប់ថ្ងៃខែឆ្នាំកន្លងទៅតែងតំពាស៊ីរូបរឿងរើវ័យក្មេងឆ្ពោះទៅចាស់ជរាធម្មជាតិលើលោកឥតទៀងទាត់ជួបហើយតែងព្រាត់គ្រប់គ្រប់គ្នាដោយក្បូរឫស្សីក្នុងជលសាអណ្ដែតយាត្រាចោលកំពង់ជាតិជាមនុស្សកើតដោយក្រកើតដោយផលល្អចិត្តពោលផងដូច្នេះយើងត្រូវតម្កល់ចិត្តផងឆ្ពោះកុសលអានឹងទៅប្រសើរញាតិញោមណាហ្នឹងហើយអញ្ចឹងញោមស្ដាប់បានខ្លះទេប៉ុណ្ណឹងញោមហ្នឹងហើយសូមអនុមោទនាអញ្ចឹងការចូលរួមប៉ុណ្ណឹងក៏ជាចំណែកមួយណាដើម្បីជាការភ្ញាក់រលឹកនៅក្នុងការប្រកាន់មមនៅក្នុងជីវិតរបស់យើងអញ្ចឹងក៏មានតិចតួចអីអធិស្ឋានគ្នាទៅញោមណាហ្នឹងហើយយើងមិនអាចយកទៅវិញបានទេពាក្យពេចន៍សម្ដីសម្ដៅអីអ្នករស់នៅជិតខាងអីក៏យើងអធិស្ឋានគ្នាទៅណាកាត់បន្ថយណាកុំឲ្យយើងស្លាប់ទៅវិញអត់មានភាពញញឹមណាហ្នឹងហើយយើងទុកអនុស្សាវរីយ៍កុំឲ្យស្លាប់ទៅវិញវាអត់មានប្រយោជន៍អីណាហ្នឹងហើយជួនកាលក៏យើងទុកសេចក្តីល្អឲ្យអ្នកជិតខាងណាការរាប់អានហ្នឹងឯងជាការប្រសើរមែនទែនអញ្ចឹងការចូលរួមសម្ដែងថ្លែងនៅធម្មវិទេសទេសនាមកប៉ុណ្ណឹងក៏ល្មមនឹងបញ្ចប់អញ្ចឹងមុននឹងបញ្ចប់សមាភិបប្រសងប្រម៉ែប្រមូលនៅកងការមហាកតលនៃការឡើងពីបុណ្យណាសក់ឬក៏បុណ្យជាបណកិច្ចណាក្នុងថ្ងៃនេះឧទ្ទិសជូនដល់វិបាកវិញ្ញាណរបស់អ្នកម្ដាយសុនពុំណាដែលបានទទួលមរណភាពទៅថ្មីថ្មីហ្នឹងក៏ដោយកុសលផលបុណ្យនៃចៅនៃកូនដែលបានបួសណាមុខភ្លើងនឹងក៏សូមឲ្យកុសលផលបុណ្យក៏ដូចជាកុសលផលបុណ្យនៅការឡើងពីការសម្ដែងថ្លែងនៅពធទេសនាក៏ដូចជាណាបុណ្យទាំងឡាយផ្សេងផ្សេងនឹងឧទ្ទិសជូនដល់វិបាកវិញ្ញាណរបស់លោកយាយឬក៏អ្នកម្ដាយហ្នឹងឲ្យទៅកើតក្នុងទីដ៏សមគួរមាននឹងមនុស្សទេវតាជាដើមហើយមួយចំណែកទៀតក៏ប្រគេនពរដល់ប្រគុណម្ចាស់ណាដែលប្រគូយតកាលោកមានណាព្រះពពាតហ្នឹងឬក៏សូមឲ្យលោកហ្នឹងក៏ឆាប់ណាជាពីរោគាហ្នឹងក៏ដូចជាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលនៅក្នុងវត្តនេះណាឲ្យបានជួបតែនៅសុខមាលភាពណាជានិរន្តរ៍ដើម្បីទ្រទ្រង់នៅសុខកម្មាលភាពក្នុងព្រះពុទ្ធសាសនាតទៅមុខទៀតក៏ដូចជាញាតិញោមប្រុសស្រីលោកអាចារ្យអ្នកអាចារ្យទាំងអស់ដែលជាអ្នកស្រឡាញ់នៅក្នុងណាបុណ្យកុសលក៏ដូចជាម្ចាស់ដើមទានប្រធានអ្នកផ្ដើមបុណ្យណាចាត់ចែងរៀបចំពិធីបុណ្យជាបណកិច្ចបុណ្យណាសក់របស់អ្នកម្ដាយឬក៏លោកយាយនេះឲ្យប្រព្រឹត្តទៅសមគួរតាមដំណើរនៃទំនៀមទម្លាប់របស់ព្រះពុទ្ធសាសនាទំនៀមទម្លាប់របស់ជាតិយើងក៏សូមឲ្យអ្នកទាំងអស់គ្នានឹងជួបតែនឹងពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈពើពះប្រទេសសម្បត្តិ3សម្បត្តិនោះសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិនិព្វានបើញាតិញោមប្រុសស្រីលោកយាយលោកតាអស់លោកអ្នកពុទ្ធបរិស័ទប្រគុណម្ចាស់ប្រាថ្នាពរណាសម្បត្តិណាក៏សូមឲ្យសម្រេចដោយសេចក្តីប្រាថ្នាអនាគតក៏សូមឲ្យប្រគុណម្ចាស់ញាតិញោមទាំងអស់ទាំងអាត្មាហ្នឹងផុតចាកទុកដល់ព្រះនិព្វានគ្រប់គ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាមហាកុសលភោគវឌ្ឍនាសុខសាន្តជាអាយុវែងសមបំណងកម្លាំងកាយកម្លាំងចិត្តគិតនឹងបងសូមសម្រេចដោយបំណាច់ចិត្តបំណងត្រូវទំនងល្អតទៅការសម្ដែងថ្លែងនៅធម្មវិសេសទេសនាអំពីបុណ្យជាបណកិច្ចឬក៏បុណ្យសពតាមលំដាប់ច្បាប់តម្រាសាសនាត្រូវជាជំនួយជួយពន្យល់ថ្នល់ឆ្លងផ្លូវបញ្ចប់នៅធម៌ទេសនាដោយសង្ខេបបែបសង្ខិតគិតយ៉ាងខ្លីអស់សម្ដីតែប៉ុណ្ណេះប៉ុណ្ណឹងទេវ៉ាំង